Yo, what's up? ជួបជាមួយខ្ញុំ29ថ្ងៃនេះខ្ញុំចង់មកបង្ release behind the scene ដែលថតជាមួយសង្ហាហើយអាចជាបទcompromise ហើយយូរហើយយើងទៅបានកាត់ចឹងណាហើយក៏សូមអរគុណទៅដល់មេកុងយូដែលគាត់បានឲ្យទីតាំងមកយើងថតចឹងណាហើយយ៉ាយើងខានធ្វើការជាមួយគ្នាយូរហើយហើយឥឡូវបទនេះគឺសង្ហាគាត់ទៅចេញមកដែរតែហៅឈ្មោះថា compromise ហើយនៅក្រុមការងារ D គាត់បង យកមកគាត់បានយើងជិះឡានគាត់អញ្ចឹងណា vibe ជា compact production គេហៅថាone man production អញ្ចឹង direct ផងកាត់ផងអីអីផងអញ្ចឹងវាទៅច្រើនអញ្ចឹងណាហើយអញ្ចឹងយើងមាន D គាត់ខាង follow focus ហើយខាង AC ជាមួយនឹង Teng ហើយជាមួយម៉ៃម៉ៃក៏កូនសិស្សរបស់ខ្ញុំហើយយើងយើងបានថតប្លង់ជាច្រើននៅនៅទីហ្នឹងហើយនិយាយទៅបទហ្នឹងគឺបែបលក្ខណៈសង្ហាគាត់ចង់បានបែបជាតៃវ៉ាន់ហុងកុងអីចឹងណាបែប style បែបចឹងហើយរ៉ាគីហើយយើងបានថតគាត់តែហើយ shot ថ្ងៃហ្នឹងថតគាត់ច្រើនពួយគាត់មានតែមួយថ្ងៃហ្នឹងទេមួយល្ងាចហ្នឹងទេចឹងយើងលែងឲ្យអស់ពួយអស់ហើយនិយាយទៅគាត់មកដល់មកណាចាប់ប៉ុណ្ណាយើងដាក់ប៉ុណ្ណានិយាយទៅធ្វើការមួយគាត់សប្បាយហើយធ្វើការមួយក្រុមការងារទាំងអស់ហើយយកទៅទៅ full hop package មកចឹងណាហើយយើងដាក់ខត grip ឡានផងអីផងនិយាយទៅច្រើនច្រើនប្លង់ហើយនិយាយទៅនិយាយទៅវាអត់មានពិបាកអីវាពិបាកអាសាយើងតិចហើយយើងអត់មានភ្លើងមានអីតែគាត់ថាយើង try like us និយាយទៅអីដែលយើងអាចធ្វើបានចឹងណានិយាយទៅវាអត់ពិបាកអីទេសារណាយើងតាំងចិត្តធ្វើវាធ្វើបានចឹងណា Anyway ហើយនេះគឺជា shot ចុងក្រោយដែលយើងថតចប់ហើយយ៉ាប់ទៅទៀតហើយបទហ្នឹងវាចេញហើយហើយប៉ុន្តែគាត់ថាយ៉ាខ្ញុំទៅតែ release behind the scene តែសង្ឃឹមថាភ្លេចតាមដាន page របស់ខ្ញុំហើយខ្ញុំពីច្រើនខ្ញុំ direct ផងហើយ DOP ផងអញ្ចឹងអ្នកណា like okay, interesting, whatever, yeah អាច check it out របស់ខ្ញុំ អងតង់ជា អងតង់ជាអងតង់ជា អងតង់ជា Explorer. Explorer.